បងប្អូនវិជាកសិករទាំងអស់ដែលនៅក្នុងខេត្តតាកែវនេះគឺជាស្រែរបស់បងខនដែលនៅខាងស្រុកអង្គរបុរីគាត់បានប្រើស៊ូរ៉េទៅផ្ទៃដីរបស់គាត់5ហាត់ជាគាត់ប្រើស៊ូរ៉េបានពីវគ្គហើយតែនេះជាចុះមកតាមដានស្រែរបស់គាត់គាត់មកស៊ូរ៉េផ្ដាច់ជាងស្រូវរបស់គាត់អាចតាំងពីវគ្គ1រហូតដល់វគ្គផ្ដាច់យើងឃើញថាសន្ទុះនឹងការចេញស្រស់បានល្អនិងជាភាពលូតលាស់ដែលបានល្អអញ្ចឹងស្រូវរបស់គាត់គាត់ពេញចិត្តនឹងការស៊ូរ៉េចឹងគាត់ជាកសិកររបស់ដេប៉ូជេនារីដែលគាត់បានប្រើស៊ូរ៉េមួយតោនយកមកប្រើនៅលើផ្ទៃដីរបស់គាត់ដែលដី4ហាត់របស់គាត់នេះយើងឃើញថាដងដើមនឹងការចេញស្រស់ល្អដើមស្លាស់អត់មានសម្រាវក្រហមទេហើយគាត់បានថានេះស្រូវគាត់ល្អអូគាត់អត់ចោលស៊ូរ៉េគឺគាត់ប្រើស៊ូរ៉េរហូតឲ្យតែមានស៊ូរ៉េនៅគឺគាត់នឹងប្រើនឹងជាកសិករដែលគាត់បានសម្ភាសជាមួយគាត់អរគុណច្រើន។